យមកគ្មានប្រវល់លុយយកឲ្យក្រុមហ៊ុនគេទេយកលុយទៅលេងល្បែងទាំងប្តីទាំងប្រពន្ធ ណាហើយហើយអមកទាលុយអត់ចេះមើលម៉ោងទេដឹងម៉ោងប៉ុន្មានម៉ោងទៅ6 7ព្រឹកទេដឹងម៉ោងម៉ោងសយអត់ 6ម៉ោង6ក៏សយម៉ោង10ក៏សយម៉ោងល្ងាចក៏សយដែរបង អូយអាកែវនោះដាច់អូយដាច់អាកែវកាហ្វេ នេះ នោះ ទៅយកមកថ្មីទៀតនេះ ណាមកមកមកដាក់មកដាក់មក ណែបងលុយអីវ៉ាន់ខ្ញុំប្រហែលអាទិត្យដែរបង ម៉ានអាទិត្យម៉េច បងឯងចាពាក់លុយខ្ញុំខ្ញុំដាក់អីវ៉ាន់ឲ្យគេគ្រប់ផ្សារបងអត់ដែរពិបាកដូចបងឯងទេ ហើយអមកទាលុយអត់ចេះមើលម៉ោងទេដឹងម៉ោងប៉ុន្មានម៉ោងទៅ6 7ព្រឹកទេដឹងម៉ោងម៉ោងសយអត់ 6ម៉ោង6ក៏សយម៉ោង10ក៏សយម៉ោងល្ងាចក៏សយដែរបង បើពិបាកពេកទៅមិនបាច់ដាក់អីវ៉ាន់ឲ្យខ្ញុំទៀតទេបើថាខ្ញុំវាពិបាក ខ្ញុំឈប់ដាក់អីវ៉ាន់ឲ្យបងឯងហើយ ឈប់ឈប់ទៅ ឈប់ឈប់ទៅ សងលុយខ្ញុំមក ហេ ហេបើឈប់ដាក់ឯងមិនសងកើត ហ្នឹងបើឈប់ដាក់ឯងមិនត្រូវសង ខ្ញុំប្តឹងប៉ូលីស អើឥឡូវមិនបាច់និយាយច្រើនទេទៅអឺទៅផ្ទះសិនណាចាំខ្ញុំបាញ់តាមកងឲ្យ ល្ងាចថាល្ងាចព្រឹកថាព្រឹកនេះ ឥឡូវ ហើយស្មានណាឲ្យប្រកាសហ្នឹងណា ឥឡូវខ្ញុំប្រាប់ថាចាំខ្ញុំបាញ់តាមកងឲ្យស្រាប់បានអត់ទៅ អត់ទេ អត់ទេហ្មងឥឡូវបើអត់ទេនៅនៅជួយលក់ខ្ញុំតល្ងាចទេចឹងអើ បើអត់ទេមានអត់សងហ្នឹងហើយ បើអត់ទេមានអត់សងខ្ញុំមានលុយ អត់សងខ្ញុំប្តឹងបងឯង នេះមែននេះមិនមិនតន់លក់លក់បានមួយរៀលមួយសេនហ្នឹងមើលនេះមើលនេះមើលនេះទៅទៅទៅចាំចាំចាំខ្ញុំវិញ បងឯងឲ្យច្បាស់ហ่ะបងណា ចឹង ទៅទៅខ្ញុំច្បាស់ហើយ តែសិនទៅទៅ ខ្ញុំមិនថោកទាបទេអើយដាក់កាហ្វេហ្គោលិចមួយឲ្យកាត់សាញមើលកុំឲ្យវា stress ដាក់អាហ្នឹងមានកម្លាំងធ្វើការហ្មងនិយាយទៅមួយថ្ងៃវល់ល្ងាច ទីបែកូរ៉េចរហូតហ្មងនេះ ចា កូលិចនេះ អា អត់អីទេ យើងដាក់ទៅបំបត្តិ stress យើងអ្នកធ្វើការអញ្ចឹងយើងវាអត់មានប៉ះពាល់អារម្មណ៍អីនេះណាពេលដាក់ហើយគឺអារម្មណ៍ស្រស់ស្រាយហ្មងធ្វើការបានមួយថ្ងៃវល់ល្ងាច ហើយផឹកទៅអត់អីទេអត់ញ័រទេញ័រអីទេ ចុះមានអីណែកាហ្វេកូលិចនេះអ្នកអ្នកអត់ចេះផឹកកាហ្វេសោះណាក៏ផឹកបានដែរ ឃើញបែកផឹករាល់ថ្ងៃហ៎មួយថ្ងៃពីរបីដង អាអានេះផឹកហើយអត់មានប៉ះពាល់ដំណេកទៀតទេប៉ែផឹកហើយដេកលក់ធម្មតាអត់មានញ័រសាច់ញ័រអីទេឆ្ងាញ់ហ្មងឈ្ងុយហ្មង ហើយ ជាតិ ដល់ពេលគេមកទាលុយក៏អត់អីដែរ អាមកទាលុយយើងជេរឆ្ងាស់គេទៀត អូអញ្ចឹងបានបានជេរគេទៅបាត់ សំខាន់ពីមុនខ្ញុំហ៊ានដាក់តែមួយកញ្ចប់កញ្ចប់ឯងឥឡូវខ្ញុំដាក់ពីរកញ្ចប់ហ្មងដោយសារអីដាក់ពីរកញ្ចប់កាន់តែមានរសជាតិល្មួតនៅចុងដាតយើងឈ្ងុយក្លិនកាហ្វេហ្មងហើយអត់កាហ្វេណាអត់បានហ្មងខ្ញុំឆ្ងាញ់ហ្មងសំខាន់ កូ កូ លិចនេះ លិចនេះវា វាផឹកលេមួយថ្ងៃពីរបីដង មែនទេចង់និយាយថាកាហ្វេកូលិចហ្នឹងដោយសារអី brand កូនខ្មែរផលិតនៅប្រទេសម៉ាឡេស៊ីបងឯងញ៉ាំទៅកាហ្វេអត់ញ័រសាច់ទេហើយម៉ួយកំងរហូតដល់ដាច់ណា ចាំស្អែកទៅ ណែហើយមិនបានមករោម៉ូតូមុខតូបខ្ញុំអញ្ចឹង ឃើញនេះកំងខ្វេកូលិចអី កំងតាឥឡូវផ្លុំម៉ូតូទៅ នេះពូកុំយកខ្វេកូលិចមក ណាចាំមិនយកចុះមក អត់ទេសងលើកខ្ញុំអាចាស់សិនមក ចាំសរុបទៅ ស្រាប់ប្រហែលដងទៀត ហេចាំគេស្រាប់ឲ្យតើថៃ មក ចាំសរុប ញ៉ែញ៉ែចឹង និយាយពីកំងខ្វេកូលិចហ្នឹងលក់ដាច់ទាំងកេះទាំងកេះអត់មានប្រវល់លុយមកឲ្យខ្ញុំខ្លះទេខ្ញុំឃើញណាយកលុយមិនស្រួលយកលុយទៅលេងល្បែងហ្មងតែប្តីប្រពន្ធហ្នឹង ណែអេអានេះមិនឆ្លើយមួយអញ អេវាហាញអានេះចាស់ឃើញពាក់ស្រីហ៎ មិនបានមកដៀលពីអ្នកប្តីប្រពន្ធខ្ញុំលេងល្បែង បានលុយមកគ្មានប្រវល់លុយយកឲ្យក្រុមហ៊ុនគេទេយកលុយទៅលេងល្បែងទាំងប្តីទាំងប្រពន្ធ ណាហេ អេ